feature នឹងទិញបន្លែ organic នៅនេះ feature សម្បូរ organic ដូចជា salad ខាត់ណា spray និយាយទៅស្ទើរគ្រប់ទាំងអស់សិត organic នៅនេះព្រោះខ្ញុំចំណាយពេលឆ្ងាយពីផ្ទះខ្ញុំពីសំរោងណែបមកទិញនៅទីនេះ ជំរាបសួរនាងខ្ញុំចៅលុនម៉ូលីកាគឺជានាយិកាប្រតិបត្តិនិងជាស្ថាបនិករបស់ក្រុមហ៊ុន Cambodian Standard Development and Supply ដែលហៅកាត់ថា CSDS ក្រុមហ៊ុនយើងបានបង្កើតឡើងតាំងពីឆ្នាំ 2009 រហូតមកដល់បច្ចុប្បន្ននេះគឺមានអាយុកាល 15 ឆ្នាំមកហើយដែលយើងធ្វើការនៅលើវិស័យកសិកម្មនៅក្នុងប្រទេសខ្មែរយើងមុខរបរដែលយើងបានបង្កើតឡើងនេះគឺយើងធ្វើការសហការជាមួយកសិករនៅក្នុងការដាំដុះនៅផលិតផលបន្លែផ្លែឈើក៏ដូចជាការប្រមូលនៅកសិផលធម្មជាតិបូករួមទាំងត្រីសាច់សុទ្ធក៏ដូចជាអ្វីដែលកសិករអាចបង្កើនផលនៅតាមសហគមន៍របស់គាត់ជាប្រភេទកសិករខ្នាតតូចបច្ចុប្បន្នគឺយើងមានដៃគូឬក៏ជាអតិថិជនធំមួយចំនួនដូចជា Thai Hood ដូចជា The Shop ដូចជា Brown ដូចជា PP Yami ហើយនឹងមានក្រុមហ៊ុនមួយចំនួនដែលជាក្រុមហ៊ុន processing បាទទិន្នន័យដែលយើងធ្វើការទិញបន្លែពីសហគមន៍បច្ចុប្បន្នក្នុងមួយថ្ងៃគឺយើងប្រមូលទិញចន្លោះពី10ទៅ15តោនក្នុងមួយថ្ងៃហើយទិន្នន័យដែលយើងលក់ចេញគឺចន្លោះពី15ទៅ20តោនតកតងជាមួយនឹងការ supply របស់យើងវិញយើងធ្វើការផ្ទាល់ជាមួយនឹងកសិករបូករួមជាមួយនឹងសហគមន៍និងសហភាពដែលនៅក្នុងនោះមានសហគមន៍ចំនួន29ដែលយើងមានកិច្ចសន្យាកសិកម្មជាមួយគាត់ជាមួយនឹងសហភាពចំនួន3 គុណតម្លៃរបស់ខាងក្រុមហ៊ុន CSDS ចំពោះការប្រមូលទិញជាមួយសហគមន៍គឺយើងបានធ្វើការជាមួយសហគមន៍ដែលយើងធ្វើការផ្ដល់ជាមួយនឹងការ training ទៅលើ Camgap ដើម្បីឲ្យគាត់ដឹងអំពីសុវត្ថិភាពចំណីអាហារទី2គឺយើងធ្វើការផ្ដល់ទៅលើស្ថានភាពឬក៏ធាតុចូលកសិកម្មដូចជាគ្រាប់ពូជដើម្បីឲ្យគាត់ធ្វើការដាំដុះនៅបង្រៀនទៅលើបច្ចេកទេសនៃការបណ្ដុះកូនទៅលើគ្រាប់ពូជដែលយើងបានផ្ដល់ហើយតាក់ទងជាមួយនឹងការធ្វើ contract farming នៅពេលដែលយើងផ្ដល់គ្រាប់ពូជគឺយើងធ្វើការប្រមូលទិញពីគាត់ទាំងអស់ទៅលើគ្រាប់ពូជដែលយើងបានផ្ដល់ពេលដែលយើងប្រមូលទិញខាងក្រុមហ៊ុនក៏ធ្វើការដឹកជញ្ជូនដោយឡានត្រជាក់មានន័យដើម្បីឲ្យរក្សាទៅលើបន្លែនឹងសុវត្ថិភាពល្អរហូតដល់ទៅដល់ឃ្លាំងរបស់យើងក៏យើងមានការរក្សាទុកដោយឃ្លាំងត្រជាក់ដូចគ្នាដែរហើយនឹងដឹកជញ្ជូនទៅអតិថិជនដោយឡានត្រជាក់ដូចគ្នាយើងមានជា brother sister company នៅក្នុងនោះយើងមាន Safety Farm Mart ហើយបច្ចុប្បន្នភាពនេះគឺ Safety Farm Mart បានផ្គត់ផ្គង់នៅផលិតផលដែលសុវត្ថិភាពនិង fresh ជាប្រចាំមូលហេតុដែលសហគ្រាស PPF Yami សម្រាប់ចិត្តជ្រើសយក CSDS ធ្វើជាក្រុមហ៊ុនក៏ដូចជាអ្នកផ្គត់ផ្គង់បន្លែឬក៏គ្រឿងទេសមកឲ្យខាងពួកខ្ញុំគឺដោយសារតែ CSDS គឺគាត់ជំនាញនៅក្នុងការផ្គត់ផ្គង់នេះបើតាមខ្ញុំដឹងគឺជា10ឆ្នាំហើយបន្លែនិងគ្រឿងទេសរបស់ពួកគាត់គឺសុទ្ធតែឆ្លងកាត់ឬក៏នៅក្នុង standard gap ទាំងអស់តទៅខ្ញុំបានចូលរួមជាមួយនឹងកម្មវិធីកសិកម្មខ្មែរសម័យថ្មីដែលរៀបចំដោយសហគ្រិនខ្មែរដោយ Impact Hub ហើយនិងគម្រោង Nature ទី1គឺយើងបានស្គាល់អំពីសហគមន៍ហើយនិងឲ្យបណ្ដា networking ជាមួយគ្នាទី2គឺយើងបានដឹងអំពីបច្ចេកទេសឬក៏ចំណេះដឹងតខ្លួនតាក់ទងជាមួយនឹងការបង្ហាត់អំពីគ្រូបង្គោលដូចជាការបង្រៀនអំពីបច្ចេកទេសកសិកម្មតាក់ទងជាមួយកសិកម្មធន់នឹងអាកាសធាតុហើយនឹងដំណាំគម្របដីហើយមួយវិញទៀតក៏យើងបានទទួលបានជាថវិកាឧបត្ថម្ភពីខាងគម្រោងដូចគ្នាដែលយើងយកទៅដើម្បីធ្វើការអភិវឌ្ឍទី1យើងបានធ្វើការបន្ថែមទៅលើការ training ដល់ពួកគាត់ទី2យើងបានទៅធ្វើការ survey ទៅលើទិន្នន័យដែលយើងបានបញ្ជាក់ថាតើទីផ្សាររបស់យើងខ្វះអីដើម្បីធ្វើការបង្គ្រប់ឬក៏ពង្រីកទីផ្សាររបស់យើងផែនការបន្ទាប់របស់ CSDS គឺយើងកំពុងតែធ្វើការជាមួយនឹងដៃគូអភិវឌ្ឍន៍នានាក៏ដូចជានៅស្ថាប័នរដ្ឋាភិបាលដើម្បីជួយជំរុញលើវិស័យកសិកម្មឲ្យមាននិរន្តរភាពក៏ដូចជាមានចីរភាពតាមរយៈដែលយើងអាចទទួលបាននៅទុនវិនិយោគពីក្រៅប្រទេសក៏ដូចជាពីបច្ចេកទេសនានាដែលយើងអាចយកមកជួយសម្រួលទៅដល់ការដាំដុះរបស់កសិករបាន